ជាការពិតណាស់លោកីគឺជាកន្លែងសាកល្បងពីអល់ឡោះស៊ុបហានវតាឡាប្រការល្អនិងប្រការអាក្រក់គឺនៅបន្តកើតឡើងចំពោះមនុស្សគ្រប់រូបដោយសារវាជាកន្លែងសាកល្បងជាធម្មតាដែលមនុស្សជួបប្រទះនឹងប្រការដែលគាត់សប្បាយពេញចិត្តហើយនឹងប្រការដែលធ្វើឲ្យគាត់មានការលំបាកនិងទុក្ខព្រួយផ្សេងៗប៉ុន្តែសួរថាក្នុងនាមយើងជាអ្នកអ៊ីស្លាមពេលជួបប្រទះនឹងការសាកល្បងដែលធ្វើឲ្យយើងមានការលំបាកតើយើងត្រូវធ្វើយ៉ាងដូចម្តេចដើម្បីឲ្យការរស់នៅរបស់យើងនៅក្នុងលោកីយ៍មានភាពល្អប្រសើរហើយទទួលជ័យជំនះនៅថ្ងៃដែលយើងជួបនឹងអល់ឡោះស៊ុបហានហូវតាឡាតើតើនៅបញ្ហានេះទី1អ្នកអ៊ីស្លាមគឺត្រូវមានការអត់ធ្មត់នៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ប្រាប់ថាវបស្រិសសាប៊ីរីនមានន័យថាជួនអ្នកផ្ដល់ដំណឹងរីករាយដល់អ្នកដែលអត់ធ្មត់ទាំងឡាយមានន័យថាអ្នកដែលអត់ធ្មត់គឺគាត់នឹងទទួលបានប្រការល្អផ្សេងផ្សេងពីអល់ឡោះស៊ុបហានហូវតាឡាទី2អ្នកអ៊ីស្លាមគឺត្រូវជឿជាក់ចំពោះកដាកដារចំពោះអ្វីដែលអល់ឡោះស៊ុបហានហូវតាឡាកត់ត្រាចំពោះគាត់នៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាអ៊ីនណាគុលਸ਼ៃអ៊ីនខលកណាហ៊ូប៊ីកដារមានន័យថាពិតប្រាកដណាស់យើងអ្វីៗទាំងអស់គឺយើងបង្កើតមកដោយមានការកំណត់ច្បាស់លាស់ហើយដូច្នេះអ្វីដែលកើតឡើងចំពោះអ្នកគឺត្រូវគិតថាគឺជាការកំណត់ពីអល់ឡោះស៊ុបហានតាឡាទោះជាអ្នកខិតខំប្រឹងប្រែងរត់គេចយ៉ាងណាក៏មិនអាចរត់គេចរួចដែរព្រោះវាជាការកំណត់ពីអល់ឡោះស៊ុបហានតាឡាទី3ត្រូវដឹងថាបាឡាក៏ជាមូលហេតុមួយដែលបញ្ជាក់ពីការស្រឡាញ់របស់អល់ឡោះស៊ុបហានតាឡាចំពោះអ្នកផងដែរនប៊ីសល្លឡោះអាឡៃហ៊ីវសឡាមបានមានប្រសាសន៍ថាអ៊ីនអ៊ីហ្សាមិលជាហ្សាម៉ាអ៊ីហ្សាមិលបាឡាវអ៊ីនអល់ឡោះអ៊ីហ្សាហបកោមិនអ៊ីបតឡាហ៊ុមមានន័យថាពិតប្រាកដណាស់ការតបស្នងដែលមានលក្ខណៈធំធេងនោះគឺនៅជាមួយបាឡាដែលមានលក្ខណៈធំធេងហើយពិតប្រាកដណាស់អល់ឡោះស៊ុបហានតាឡាកាលណាទ្រង់ស្រឡាញ់ក្រុមណាមួយទ្រង់សាកល្បងចំពោះពួកគេហើយអ្នកអ៊ីស្លាមត្រូវនឹកឃើញផលបុណ្យដ៏ធំធេងដែលអល់ឡោះស៊ុបហានតាឡាសន្យាសម្រាប់អ្នកដែលមានការអត់ធ្មត់ទាំងឡាយនៅពេលដែលជួបប្រទះនឹងបាឡាផ្សេងៗនៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាអ៊ីនម៉ាយូវហ្វាសសាប៊ីរូនអជ្រហ៊ុមប៊ីហ្គៃរិហ៊ីសាបមានន័យថាពិតប្រាកដណាស់គេនឹងតបស្នងផលបុណ្យពេញលេញសម្រាប់អ្នកដែលមានការអត់ធ្មត់ទាំងឡាយច្រើនឥតគណនាហើយអ្នកដែលជួបប្រទះនឹងបាឡាផ្សេងៗគាត់ក៏បីពិនិត្យមើលទៅចំពោះអ្នកដែលជួបប្រទះបាឡាដែលមានលក្ខណៈធំធេងជាងគាត់គាត់ក៏បីមើលអ្នកដែលស្ថិតនៅក្នុងស្ថានភាពលំបាកជាងគាត់វានឹងជួយគាត់ឲ្យមានការអត់ធ្មត់ហើយវាក៏ជួយគាត់ឲ្យមានកម្លាំងចិត្តនៅក្នុងការប្រឈមនឹងបញ្ហានោះសូឡាសល្លឡោះអាឡៃហ៊ីវសឡាមបានណែនាំយើងថាអ៊ុនហ្គរូអ៊ីឡាមិនហ៊ូអស្ហ្វាលមីនគុំវឡាតាន់ហ្គរូអ៊ីឡាមិនហ៊ូហ្វៅកគុំមានន័យថាចូលពួកអ្នកពិនិត្យមើលទៅចំពោះអ្នកដែលទាបជាងពួកអ្នកហើយចូលពួកអ្នកកុំពិនិត្យមើលទៅលើអ្នកដែលខ្ពស់ជាងពួកអ្នកក្រៅពីនោះអ្នកអ៊ីស្លាមត្រូវរំលឹកច្រើនត្រូវទៅគិតច្រើនទៅចំពោះអល់ឡោះស៊ុបហានវតាឡាព្រោះវាជាមូលហេតុចម្បងមួយនាំឲ្យគាត់មានភាពនឹងណោនៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាអល់ឡាឌីនអាម៉ានូវតតម៉ាអ៊ីនកូលូបហ៊ុមលីឌិក្រិលឡាមានន័យថាអ្នកទាំងឡាយដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានតាឡាហើយចិត្តរបស់ពួកគេមានភាពនឹងនៅនៅក្នុងការវិគិតទៅជាមួយអល់ឡោះស៊ុបហានហូតាឡាមានភាពនឹងនៅដោយការវិគិតទៅជាមួយអល់ឡោះស៊ុបហានតាឡាហើយអល់ឡោះក៏បានមានបន្ទូលដែរថាអឡាប៊ីឌិក្រិលឡាតតម៉ាអ៊ីនុលកូលូបមានន័យថាជាការប៉ុណ្ណាតាមរយៈការវិគិតទៅជាមួយអល់ឡោះស៊ុបហានតាឡានោះគឺធ្វើឲ្យចិត្តទាំងឡាយគឺមានភាពនឹងនៅក្រៅពីនោះអ្នកអ៊ីស្លាមក៏ត្រូវគិតល្អជាមួយអល់ឡោះស៊ុបហានតាឡាគិតវិជ្ជមានជាមួយអល់ឡោះស៊ុបហានតាឡាព្រោះអល់ឡោះនឹងអនុវត្តចំពោះគាត់តាមអ្វីដែលគាត់គិតចំពោះអល់ឡោះស៊ុបហានតាឡានៅក្នុងហាឌីសគុដស៊ីមួយនប៊ីសល្លមបានរាយការណ៍ពីបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាថាអាណាអ៊ិនដហ្វនអាប់ទីប៊ីមានន័យថាយើងគឺអាស្រ័យទៅតាមការគិតរបស់ខ្ញុំរបស់យើងមកចំពោះយើងបើហ្វននប៊ីខៃរ៉ានហ្វាឡាហ៊ូអល់ឡោះបានបញ្ជាក់ប្រាប់ថាបើសិនបើគាត់គិតល្អមកចំពោះយើងគាត់នឹងទទួលបានដូចនោះអ្នកអ៊ីស្លាមក៏ត្រូវនឹកឃើញអំពីអ្នកម៉ាត់ដ៏ច្រើនផ្សេងទៀតដែលអល់ឡោះស៊ុបហានតាឡាផ្ដល់ឲ្យគាត់កុំមើលតែប្រការដែលគាត់បាត់បង់កុំមើលតែផ្នែកទុក្ខលំបាកគាត់ក៏មានប្រការល្អគាត់ក៏មានភាពរីករាយជាច្រើនដែលអល់ឡោះស៊ុបហានតាឡាបានផ្ដល់ឲ្យគាត់ការធ្វើបែបនោះគឺធ្វើឲ្យគាត់គឺសប្បាយរីករាយនៅក្នុងការរស់នៅហើយមានភាពនឹងនៅផងដែរអល់ឡោះបានបញ្ជាក់ប្រាប់ថាវ៉ាអ៊ិនតអ៊ុឌូនិអម៉ាតឡោះឡាតុហ្ស៊ូហាមានន័យថាហើយប្រសិនបើពួកអ្នករាប់អ្នកម៉ាត់របស់អល់ឡោះស៊ុបហានតាឡានោះ គឺពួកអ្នករាប់មិនអស់នោះទេហើយដូច្នេះការបាត់បង់អ្វីមួយឬការជួបប្រទះនឹងស្ថានភាពលំបាកអ្វីមួយគាត់ត្រូវពិនិត្យមើលប្រការល្អជាច្រើនដែលគាត់មានហើយស្ថានភាពល្អជាច្រើនដែលគាត់មានទន្ទឹមនឹងនោះអ្នកអ៊ីស្លាមក៏ត្រូវពិចារណាទៅលើបាឡាដែលអល់ឡោះសុបហានតាឡាបានដាក់ទៅលើបណ្ដានប៊ីបណ្ដារ៉ាសូលរបស់អល់ឡោះសុបហានតាឡាដែលពួកគាត់ជាមនុស្សដែលអល់ឡោះសុបហានតាឡាស្រឡាញ់បំផុតនប៊ីសល្លឡាមបានមានប្រសាសន៍ថាអសាឌុនណាសបាឡាអានអលអំបិយា ثم الأمثل فالأمثل មានន័យថាមនុស្សដែលត្រូវបាឡាខ្លាំងជាងគេគឺបណ្ដានប៊ីហើយបន្តមកគឺអ្នកដែលមានអ៊ីម៉ានកាន់តែខ្លាំងអល់ឡោះសុលាសាកល្បងគឺអាស្រ័យទៅតាមអ៊ីម៉ានរបស់គាត់មានន័យថាអ្នកដែលជួបប្រទះនឹងបាឡាមិនមែនមានតែគាត់ទេមានមនុស្សល្អជាច្រើនក៏ជួបប្រទះនឹងបាឡាដែរសូម្បីតែរ៉ាសូលរបស់អល់ឡោះសុបានតាឡាក៏ជួបប្រទះនឹងបាឡាដែរការគិតដូច្នោះគឺអាចជួយសម្រាលមួយផ្នែកនៃទុក្ខលំបាករបស់គាត់ហើយជាមួយគ្នានេះដែរគាត់ត្រូវរំលឹកខ្លួនឯងអំពីភាពអន្តរាយនៃលោកីភាពអន្តរាយនៃឌុនយ៉ាព្រោះជាទីកន្លែងដែលនឹងអន្តរាយហើយអ្វីដែលអមតៈគឺនៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាឡាការបាត់បង់អ្វីៗនៅក្នុងលោកីនេះគឺជាការបាត់បង់តិចតួចប៉ុន្តែធ្វើយ៉ាងណាឲ្យគាត់ក្លាយជាអ្នកដែលទទួលបានអ្វីៗទាំងអស់នៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាឡាការបាត់បង់អ្វីៗនៅក្នុងលោកីគឺជាការបាត់បង់ប្រការដែលមានតម្លៃតិចតួចបំផុតបើប្រៀបធៀបនឹងអ្វីដែលមាននៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាឡាហើយរំពឹងគិតថាអ្វីដែលល្អប្រសើរភាពងាយស្រួលជាច្រើននឹងកើតឡើងបន្ទាប់ពីបាឡាបន្ទាប់ពីការលំបាកនេះព្រោះនៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាអ៊ីនណាមអលអ៊ុស្រីយុស្រាពិតប្រាកដណាស់ជាមួយនឹងការលំបាកគឺនឹងមានភាពងាយស្រួលមានន័យថានឹងមានភាពងាយស្រួលភាពល្អប្រសើរជាច្រើននៅពីក្រោយការលំបាកដែលគាត់កំពុងតែជួបប្រទះនេះវ៉ាសល្លឡោះអាឡានប៊ីណាមុហម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសាហប៊ីហ៊ីអច្ចម៉ាអ៊ីន។